តើនឹងកើតអ្វីឡើងប្រសិនបើ NATO វាយប្រហាររុស្ស៊ីនៅពេលនេះបន្ទាប់ពីចលនាថ្មីៗរបស់រុស្ស៊ីនៅក្នុងប្រទេសប៉ូឡូញនិងតំបន់បាល់ទិក NATO បើកការវាយប្រហារដោយភ្ញាក់ផ្អើលលើមូលដ្ឋានយោធារុស្ស៊ីតាមបណ្ដោយព្រំដែនចាប់ពីអ៊ុយក្រែនរហូតដល់បេឡារុសមីស៊ីលនិងយន្តហោះចម្បាំងហោះកាត់ផ្ទៃមេឃអឺរ៉ុបបង្ហាញពីការចាប់ផ្ដើមនៃសង្គ្រាមដ៏សាហាវមួយរុស្ស៊ីឆ្លើយតបភ្លាមៗដោយប្រើអាវុធល្បឿនលឿនខ្លាំង Hypersonic វាយប្រហារទៅលើគោលដៅយោធាសំខាន់ៗរបស់ NATO សហរដ្ឋអាមេរិកដាក់ពង្រាយយន្តហោះបំផ្ទុះគ្រាប់បែកនិងនាវាចម្បាំងជាច្រើនទៅកាន់មហាសមុទ្រអាត្លង់តិកខាងជើងខណៈកងទ័ពដីគោក NATO រុញច្រានទៅទីខាងកើតអឺរ៉ុបខាងកើតចាប់ពីរូម៉ានីដល់រដ្ឋបាល់ទិកក្លាយជាសមរភូមិដ៏ក្តៅគគុកនាវាចម្បាំង NATO បង្ហាញខ្លួនទាំងនៅសមុទ្របាល់ទិកនិងសមុទ្រខ្មៅដាក់សម្ពាធយុទ្ធសាស្ត្រយ៉ាងខ្លាំងលើរុស្ស៊ីភាពតានតឹងកាន់តែឡើងខណៈការបាញ់ប្រហារយ៉ាងខ្លាំងរបស់ NATO បង្កការខូចខាតធ្ងន់ធ្ងរដល់កងកម្លាំងរុស្ស៊ីបង្ខំឲ្យមូស្គូយកវិធានការខ្លាំងៗរុស្ស៊ីធ្វើឲ្យប្រព័ន្ធ Dead Hand សកម្មឬប្រព័ន្ធឆ្លើយតបដោយស្វ័យប្រវត្តិផ្កាយរណបឆាប់គោលដៅយ៉ាងឆាប់រហ័សទៅលើប្រទេសសមាជិក NATO ហើយមហន្តរាយនុយក្លេអ៊ែរក៏ចាប់ផ្ដើមឡើងជាផ្លូវការ។